ឬមកក៏មានការចូលរួមការតាក់ទងមកបានលេខទូរស័ព្ទ010 12 060 23 10 10ចាស្រាប់លោកអ្នកដែលក៏មានព័ត៌មានបន្តឬមកក៏មានការចូលរួមអីក៏នៅតែបន្តការរាយការណ៍មកយើងមានក្រុមការងារគ្រប់គ្រាន់នៅរងចាំទទួលហើយស្រាប់លោកអ្នកដែលគាត់ចាចាំអ្នកដែលគាត់ចង់មើលជារូបភាពឬមកក៏អីផ្សេងៗលោកអ្នកអាចចូលទៅក្នុង page អាចារ្យ A បានយើងកំពុងតែធ្វើការ live បន្តបន្តតែ live ផ្ទាល់តែម្ដងហើយយើងនឹង share បន្តទៅខាង page ABC Cambodia ជាបន្តទៀតផងដែរនៅក្នុងកម្មវិធីម៉ោងទី2នេះមានវត្តមានរបស់អាចារ្យ A សិពើចាំមនិតខាងបុស្បាហើយនៅខាងវិគីផងដែរនៅក្នុងកម្មវិធីណាលោកអ្នកអាចចូលរួម comment share like បន្តទៀតបានផងដែរចាអរគុណច្រើនយើងសូមអរគុណទៅកាន់ប្រជាអបឋមកម្មវិធីអរគុណទៅកាន់កុងហ្វ្លុងប្រភេទបរិការទូរស័ព្ទដៃដែលឈានមកគេក្នុងប្រទេសកម្ពុជាសម្រាប់លោកអ្នកដែលគាត់ចង់បានខ្សែឆ្នាំងសាដុំ power bank ថ្មទូរស័ព្ទរួមមកក៏ឧបករណ៍តចាប់ពី computer ទៅទូរស័ព្ទដៃឬមកក៏ទៅកាន់ដុំឲ្យផ្សេងៗទៀតណាប្រើទូរស័ព្ទឲ្យតាក់តងតើកាន់ចាកុងហ្វ្លុងបានដែលកុងហ្វ្លុងមានលក់នៅគ្រប់កន្លែងលក់ទូរស័ព្ទដៃទូទាំងប្រទេសកម្ពុជាហើយកុងហ្វ្លុងក៏មានខាង2500ប្រើទូរស័ព្ទ2500ហ្នឹងក៏ខាងកុងហ្វ្លុងមានដូចគ្នាដែរស្រាប់ប៉ាត់មានបន្ថែមលោកអ្នកឲ្យតាក់តងទៅកាន់កុងហ្វ្លុង0767777075 0767777075ណាអូខេជាបន្តទៀតទៅកាន់ភាសាតារកូហ្វ្រង់បេបេជាជម្រើសល្អបំផុតសម្រាប់កូនកូនរបស់លោកនេះហ្វ្រង់បេបេគឺចាគេមានតាមអាយុកូនរបស់យើងគេមានមកក្មេងតែមកកើតក្មេងមកខែ2ខែ3ខែ4ខែឬមកក៏មកខួប2ខួបអញ្ចឹងទៅចាលោកអ្នកដែលគាត់ចង់បានអាចតាក់ទងសាកសួរព័ត៌មានបន្ថែមលេខទូរស័ព្ទរបស់ខាងហ្វ្រង់បេបេ012 809 7221 012 809 7221ណាក៏ជាបន្តទៅកាន់អូសាឡាប្រភេទទឹកក្រែធម្មជាតិ100ចាំប្រភេទទឹកក្រែ100ធម្មជាតិចាប្រភេទទឹកក្រែធម្មជាតិ 100% តែម្ដងគឺសម្រាប់លោកអ្នកដែលគាត់ចង់បាននៅប្រភេទចាទឹកដែរបរិសុទ្ធល្អសម្រាប់សុខភាពកំភ្លេចអូសាឡាំងហើយជាភាសាអូសាឡាំងគេមានតាមទំហំមានកាលាលីតមាន1លីតមាន2លីតអីចឹងទៅអញ្ចឹងសម្រាប់អ្នកដែលក៏មានកម្មវិធីផ្សេងផ្សេងមិនថាកម្មវិធីជួបជុំនៅក្នុងក្រុមហ៊ុនមិនថាកម្មវិធីជប់លៀងកម្មវិធីអពាហ៍ពិពាហ៍កម្មវិធីបុណ្យអីទេលោកអ្នកអាចយកទៅដាក់នៅក្នុងកម្មវិធីរបស់លោកអ្នកបានតាក់ទងទៅកាន់អូសាឡា0598384252 0598384252នេះអរគុណជាបន្តទៀតទៅកាន់ម៉ូជូឡាម៉ូជូឡាគឺជាប្រភេទថ្នាំថ្មីដែលជួយព្យាបាលអាការៈស្រីថ្មីឈឺថ្មីឈាមតាមចានថ្មីអ្នកដែលក៏មានបញ្ហាមកថ្មីអាចប្រើថ្នាំថ្មីម៉ូជូឡា012 86671 012 816671នៅអរគុណជាបន្តទៀតទៅកាន់មរិយហេតុតឹងើចាប់រះតែតងើគឺមានប្រភេទចាប់ផ្ទះល្វែងចាប់វេលាកូនកាត់វេលាភ្លោះដែលមានទីតាំងល្អនៅលើផ្លូវទៅថ្ងៃចិត្តកន្លែងធ្វើប៉ាសពតព័ត៌មានបន្ថែមលោកអ្នកឯតតងទៅកាមេរ៉ាហេតុតែតងើ0 17 760 077 017 760 077នៅអង្គជាបន្តទៀតទៅកាន់អង្គខ្មែរផលិតសិល្អគុណភាពខ្ពស់ឬជាឆ្ងាញ់អង្គខ្មែរផលិតមានក្របអង្គសិល្អដាំដោះដោយកសិករខ្មែរគុណភាព 100% តែម្ដងហើយជាពិសេសខាងអង្គខ្មែរផលិតគេមានអង្គគ្រប់ប្រភេទណាមិនថាផ្កាម៉លីចាប់ផ្កាខ្ញីឬមកក៏នាងមិញចាត់អង្គស្រូវថ្មីអីផ្សេងៗនេះគឺខាងអង្គខ្មែរផលិតគេមានគ្រប់ប្រភេទទាំងអស់ជាពិសេសអង្គសម្រាប់ដែលជួយត្រាសុខភាពក៏អង្គខ្មែរផលិតមានដែរតតតកានកកខ្មែរផលិត012 500 400 012 500 400ណាអូក៏ជាបន្តទៀតតកម៉ូតូស៊ូស៊ូគីចាំម៉ូតូស៊ូស៊ូគីគឺស្រាប់លោកអ្នកដែលគាត់ទិញម៉ូតូស៊ូស៊ូគីម៉ូដែលណាមួយចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី13ខែមីនាឆ្នាំ2020នឹងទទួលបាននូវការចាក់សាំងហ្វ្រី $50នៅស្ថានីយ៍ Total ចាប់ព័ត៌មានបន្ថែមលោកអ្នកឲ្យតេតតតកម៉ូតូស៊ូស៊ូគីចាស៊ូស៊ូគីគឺ011 916787 ណាអូក៏ជាបន្តទៀតតកម៉ូតូស្ទីកម្ពុជាចាំមានសេវារថយន្ត VIP ដឹកអ្នកដំណើរមានសេវាបញ្ញាឆាប់រហ័ស EMS ក្នុងស្រុកនិងក្រៅស្រុកមានរហូតដល់192ប្រទេសព័ត៌មានបន្ថែមតកតងទៅកាន់ប្រេសនីកម្ពុជា1800 2155 1800 2155 55នៅបរិសៀងហុងចាប់ប្រិមនិស័ពដែលគាត់ចង់ទិញបរិសៀងហុងគឺទីតាំងនៅតំបន់ដែលកំពុងអភិវឌ្ឍតែម្ដងនៅតាមបណ្ដាផ្លូវជាតិលេខ51ចង់បរិសៀងហុងសៀងហុងចាសៀងហុងសៀងហុងសៀងហុងថ្មីមែនថ្មីអឺចាចាពូអញ្ចឹងហ៎ចាមិនមែនលេងសើចទេអឺបរិសៀងហុងអាយ៉ាមើលចេញសម្លេងតែមើលនេះពិធីករគេនេះគឺឈ្មោះបរិសៀងនេះមានតែសម្លេងនៅក្នុងហ៎ហ៎ក្នុង live มันមានគ្រូបើអីស្គាល់អាស្គាល់ឯងស្គាល់ឯងនេះនេះនេះអូស្អាតតែបរិយាចូលថ្លៃបាទចាអេនេះនេះថ្លៃគេប្រាប់ថ្លៃអត់ទេចាអត់ហួស 80,000 ហួស 60,000 បងប៉ុនណាហួស 80,000 80,000ណាចាអឺហួស 80,000 បងប៉ុននិយាយទៅអ្នកដែលគាត់ទិញបរិយានៅខាងបរិយាសៀងហុងនេះគឺកាក់តែ $1,000ដបងឯងហើយបងលោកបាន18ឆ្នាំ
ចាលោកអ្នកក៏ចង់ដឹងព័ត៌មានបន្ថែមមកទៀតតោះឈឺឈឿនអត់ទេបញ្ហាថោះថាបើយើងជួលផ្ទះថ្លៃ1000ហើយយើងបង់រំលោះ1000អេនោះចង់និយាយអាប្រចាំខែបំងប្រមាណបើថ្លៃជួលផ្ទះហើយនឹងថ្លៃបង់ផ្ទះរំលោះវាអត់ខុសគ្នាប្រមាណគួរតែបង់រំលោះទៅបង់រំលោះទៅចាណែព័ត៌មានបន្ថែមលោកអ្នកតេតតទៅកម្មបារីសៀងហុង0159163305916633ចាអរគុណអូខេមកចូលរឿងអូយលោកមួយអ្នកគ្រូអ៊ុំអាថ្ងៃទៅបានម៉ាន់ណាសុំមកម៉ាត់ទេអត់បាននិយាយមែនអូយគ្រូចាលោកគ្រូសុំព័ត៌មានមួយទៅគេទៅភូលិសាវារឿងអស់ចាមែនតើហ្មងណាដែលសាននៅខាងប្រទេសបងខ្លាត់នេះគឺគាត់បានធ្វើផ្លូវមួយចាតែផ្លូវហ្នឹងកាលដំបូងហ្នឹងគឺឈ្មោះថាផាករោតប៉ុន្តែឥឡូវហ្នឹងគឺបានបដូរឈ្មោះទៅជាKing Rodom ចាគឺដំវិញណាមែនណាចាអើយបងខ្លាត់នេះនៅបងខ្លាត់នេះលោកគ្រូគេចិត្តសំផោតហីហេតុអីព្រោះដេសាតាកាមុនហ្នឹងមាននៅប្រទេសកម្ពុជារបស់យើងហ្នឹងមានផ្លូវ337បានដូរឈ្មោះដាក់ទៅខាងគេដែរចាបីដែរស្ដាច់គេដែរបងខ្លះដែរដែរអញ្ចឹងហ៎ឥឡូវគឺគេបានបដូរហើយអើយទៅផ្លូវហ្នឹងគឺតឹមតែសម្ពោធថ្ងៃទី26ខែកុម្ភៈហ្នឹងហ៎បើសិនមួយថ្ងៃចាគេដែរមួយអើយបងខ្លះទេបងខ្លះទេមេមេកម្មការនីនៅស្រុកខ្មែរភាគច្រើនបងខ្លះទេចូលចាក់កដេហ្នឹងចាអើអើបានអើតាប៊ីសយមួយយ៉ាងបាត់ឯកសារគេណាសយអីលោកគ្រូអាប្រទេសដែលឃើញតម្លៃខ្មែរមានតែក្រដូចតែគ្នាមានតែទូចៗអ៊ុំមែនអោះអោះវន្តាអនាគតប្រទេសណាចាអនាគតប្រទេសយើងខ្លាចជាអ្នកមានហើយដោយសារដោយសារតែយើងអត់បងគេដោយសារទៅមនុស្សធម៌ដោយសារអីទៀត Covid 19ដោយសារអីទៀតដោយអូយអីទៀតដោយសារយើងទទួលយើងណាសដៅសាយតែកម្ពុជាបងប៉ុណ្ណឹងអញសេចដល់ប្រមាណទៀតណាអើយចង់ចង់បានប្តីអញហួសចិត្តពូឯងហ្មងគ្មាននឹងបពាយស្អីទេចុះពេលបានប្តីអញសួរដល់ដល់3 4សំណួរបានដឹងបានចេញណាអ្នកណាគេដែលជាអ្នកចាប់ដើមអាធ្វើឲ្យស្រុកខ្មែរនឹងយកចិត្តទុកដាក់ជាមួយនឹងមហាអំណាចសេដ្ឋកិច្ចពិភពលោកសម្ដេចហ៊ុនសែនឯងនិយាយជឹកឯងចាំជឹកមិនទៅអីគាត់ចង់ឲ្យមេស្រែតស្រែតទៅអស់អស់ក្នុងខ្លួនហ្នឹងចាប៉ណ្ណឹងប៉ណ្ណឹងលោកគ្រូនិយាយហោតប៉ពុយទេតទៅទៀតចា Covid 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 វាអត់ដឹងអីយ៉ាខ្ញុំលៀងដៃហើយអីមើលនេះវាធ្វើមុខមើលអាមីគីវាធ្វើអស់ហើយមុខវាមុខវាវាមើលទេមុខវាវាទៅមុខវាយ៉ាមែនហ៎វាអាយស្អីបែរនេះទៅអានេះចាតាអានេះវាទៅតែជាអនុវិញអ្នកខ្លាចអឺវាធ្វើយ៉ាងហ្នឹងចាតែខ្លាចអីទេបញ្ជាស្ងប់រួចផងចាណ៎នៅមួយនៅនេះជាខំមិនហួចយ៉ាងហើយក៏ទឹកបានមួយចុះឡើយហែងមកមិនមេអានេះមេថាងាប់មួយមួយមេចាមេហើយយល់អត់ចាងាប់មួយមេសុកចិត្តឆ្លងពីមេហើយឃើញអត់មេនៅមួយនេះថ្ងៃនេះខ្លាចចាហ្នឹងហើយចានៅមួយគ្នារងថ្ងៃនឹងខ្លាចអីអូលោកគ្រូតាស្ទាយគាត់ធ្វើហើយចឹងអត់មានហើយអត់ខ្លាញ់មែនមានទេចឹងទៅខ្ញុំមកហើយយកលុយពីខ្ញុំអត់ទេឥឡូវយកហៅធ្វើយើងត្រូវធ្វើដូចអ្នកលក់អនឡាញយើងដាក់លេខកូននៅខាងក្រោយលេខកូនកងចាំពេលធ្វើឆ្លើយរាល់ទៅវេតាមកងកងកងឲ្យវាយឹតខ្ទេចឲ្យវាជួយមរាយនឹងអូយយកមកមករៀលអត់មាននឹងកបោឥឡូវនឹងឥឡូវទូរស័ព្ទគេមកជាប់ដៃទូរស័ព្ទអត់មានជាប់ដៃបាទជាប់ដៃចេះតែវេអូអូយអញ្ចឹងមើលអញងាប់ទៅហ៎ចាអញងាប់ទៅនាងឯងអញងាប់ទៅនិយាយបានលុយទាំងអស់អញងាប់ទៅជប់ជប់ជប់អញងាប់ទៅវាអត់ងាប់ទេទៅហ៎ចាដល់ពេលវាអាយុ40អញកើតមកថ្មីអញអាយុត្រឹមជាង10ហើយវាមិនយកអញធ្វើប្តីម្ដងទៀតពេលហ្នឹងវាជួយមកឯងចាំមើលអាយចាំមើលអញធ្វើបាបយ៉ាងហ្នឹងវិញអើអញប្តីក្មេងវាប្រពន្ធចាស់ទៅវិញចាវាតាមឆ្លងចាំថាមេមិនមែនធម្មតាទេគំនិតអ្នកសិក្សាសិវាចាគំលដុំណាអាវាដុំគឺដុំហ្នឹងគេយកគ្រូវិញហេអញស្ទាវកន្លោះអាយុ5 10ឆ្នាំវា50ហើយមិនយកអញអត់ទេតែខ្ញុំជឿថាលោកគ្រូស្ទាវឲ្យក៏លោកគ្រូក៏គាត់មិនយកគាត់50ដែរគេហៅថាបុព្វេសន្និវាសណៃបុព្វេសន្និវាសចាអើហើយគិតតែណារួចហើយពេលនេះចង់អញធ្វើមកវិញបើជាគូណាបើជាគូបើជាគូអូនស៊ូតែលើរងចាំតែខ្លាចគេយំអីខាត់សម្ល
ែងរីខាសលេងតែស្ដាយមួយយ៉ាងកូវីដកៅ19ចាគ្មានទេលោកគ្រូមេក្រូគេមិនដឹងគ្រូចាំខ្ញុំយកអីទៅដំណើបគេសិតតបាញ់មេរោគអានេះបងបងទៅលោកញ៉ាំដាក់អាស្ប្រៃបាញ់ពីកដៅយើងទៀតទៅកន្លែងលុយលុយប្រៅគេហ្នឹងហ៎ចាអឺទៅត្រងងប់អីទេអាមកយ៉ាងមកដោះដោះអូយលោកគ្រូនេះសុំជាការសួររបស់ប្រិមត្តដែលគាត់សួរតាក់តងជាមួយម៉ាឡេស៊ីតិចពួកអីគាត់ថាតាមដានលើរឿងភៀកអញ្ចឹងតាក់តងជាមួយនឹងមហាធើហើយនឹងអាប់រ៉ាហ៊ីមគាត់សួរថាតាក់តងជាមួយនឹងមហាធើអាចឡើងធ្វើជានាយករដ្ឋមន្ត្រីវិញអត់ពួកអីអាប់រ៉ាហ៊ីមគាត់អះអាងថាសមាជិកមកវិញហើយដូចគ្រូពីមីនានេះគេប្រជុំម្ដងទៀតដើម្បីរើសពេលដែលគាត់លាចេញពីតំណែងគាត់ឆៃសម្លេងតំណាងរាស្ត្រម្ដងទៀតគាត់ឆៃខាយបានគាត់លាឆៃទៅមានអារម្មណ៍ថាវាទឺតើវាទឺតែវាទឺអីគេទឺតើទឺតែតែទឺតែតែទៅវាអត់ច្បាស់ទៅតែទៅវាអត់ច្បាស់ដល់វាអត់ច្បាស់បោះត្រឡប់មកវិញចាមនុស្សចាស់94ឆ្នាំគាត់ចាប់ដើមចាប់ដើមវិញចាប់ដើមវិញអាពេលដែលលាចេញវាតំណែងសង្ឃឹមថាដល់ឡាលាចេញមានដំណាំបឹបតំណាងរាស្ត្រមិនលើកដៃយករើសនយោបាយរដ្ឋថ្មីចា៎ហើយតែគាត់ឆៃពីត្បូងគាត់យល់ឃើញថាអាគណៈបករបស់អាប់រ៉ាហ៊ីមនឹងនឹងលើកដៃឲ្យគាត់ពីពួកវិឆ្លោះគ្នាឯងនៅក្នុងនឹងចា៎ដូចកឹមសុខាយនឹងណែសំនេះអាតែគេនឹងអញ្ចឹងអាចហាមនិយាយឈ្មោះវាចាំមួយនោះអាពូមួយនោះដែរអាពូនោះអឺអាយនឹងឯងវាចាស់ជាងឯងថាអាពូមួយនឹងទៅបើណែអញនិយាយថាអាស្អីគេនឹងចា៎កឹមសុខាយនឹងអាស្អីគេនឹងវាឆ្លោះគ្នាវាស្មានតែលាចេញពីតំណែងទៅអាចដែលជ្រុះគ្នានោះមកលើកដៃឲ្យអាមាធ្វើនឹងតែប្រកាសថាដល់តែចេញពិតប្រកាសមែនតែសួរច្បាស់ឲ្យលើកដៃអត់អត់អត់ទឺតែអាលៀបថាតំណែងនេះវាសួរថាវាដូចស្ទាក់ស្ទើរវាសួរថាណូតំណែងរាសរបស់អាចដែលបែកចេញឲ្យអាប្រាហ៊ីមនេះវាសួរថា how much អូជុំញោបាយវិញចឹងណាចុះដូចនៅប្រទេសថៃយោ23លានពេលកបអនាគតបីរំលាយហើយនឹងអាកូនបទាំងអស់នឹងវាអត់ទាន់ដាច់សភាពជាតំណាងរាទេបើតើបើសិនណាជារត់ចូលបនេះបនោះបានចាវានៅភាពជាតំណាងនេះ60ថ្ងៃយល់ទេយល់តែមិនមែនពួកមេមេពួកមេមេដឹងតែអត់មានសិទ្ធិដល់10ឆ្នាំតែពួកកូនទុយទុយនេះអាពួកតំណាងរានេះដែលអត់ពាក់ព័ន្ធជាមួយនឹងអ្នកគ្រប់គ្រងនេះអ្នកគ្រប់គ្រងកណបនេះចាអានឹងគឺវាមានសិទ្ធិ60ថ្ងៃដើម្បីទៅរកបថ្មីជ្រកចាពួកពេលនឹងហើយដែលពួកប្រយុទ្ធនឹងតតថ្លៃនៅកន្លែងញ៉ាំបាយនៅកន្លែងផឹកកាហ្វេនៅអាខាងក្រោមរបស់រដ្ឋសភានៅបន្ទប់ទឹកនៅប្រគុណអាចវាតថ្លៃមកបកប្រយុទ្ធទៅ23លានចាចឹងទៅអញ្ចឹងបានវាស្រែកឃ្លានចង់ធ្វើតំណាងរៀនណាយល់ទេលើកអាខ្លះអត់ចូលបងអត់ចូលប៉ុន្តែបើអបបាចេញច្បាប់អីមួយមិនលើកដៃឲ្យប្រយុទ្ធធ្វើយុទ្ធអត់មិនលើកដៃឲ្យប្រយុទ្ធលក់នេះលក់នោះលើទិញអាទិញកប៉ាល់ចមុជទឹកឬទិញអាទេសតង់ទិញអីហ្នឹងវាមិនត្រូវឲ្យដំណាងរៀនអាកាត់ដំណាងរៀនត្រូវលើកដៃឲ្យទិញមិនឲ្យទិញណាតែមានការជួយសម្រេចដែរឲ្យទិញមិនឲ្យទិញតំណាងរៀនលើកដៃម្ដងឲ្យប្រមាណតម្លៃទីលើកដៃម្ដងណាលើកដៃម្ដងណាគ្រប់ត្រឲ្យប្រមាណតថ្លៃគ្នាអញ្ចឹងណាគឺថាវាថោកទៀបបញ្ជាទៅតែរបស់ប្រទេសថៃក្នុងថ្ងៃនេះវាថោកទៀបណាខ្លះៗរបស់ប្រទេសថៃតោះចូលរឿងសក់យើងវិញមកចាអរគុណអ្នកសុំទៅរឿងសក់យើងប្រិមត្តរបស់យើងគាត់ comment នៅក្នុងការ live របស់លោកគ្រូណាពីខាងបងឈ្មោះថាបងសេងគេថាលោកគ្រូអាចារ្យអេឈប់ទិញពងទាស្រែអត់ផងពូម៉ាគាត់ណាយើងទិញពងមន់មិនបែរឈប់ទិញពងទាយើងវត្តដល់វត្តដល់អើពងទាវត្តដល់អាមើលដល់វត្តដល់បាក់សណាយចាតែពងទាវាពងលឿនជាងមន់អត់ទេពងទាវាជាតិជាក់ចាណាល្អជាងពងមន់តែយើងវាអត់ដឹងថាស៊ីចំណៃ CP ឬអាដេញតាមស្រែចាបើដេញតាមស្រែដឹងតែយកឲ្យត្រូវអត់ទេចាអឺប្រមូលតែដល់យើងប្រកាស1500ក៏ទៅទិញអាមកគ្រាប់7800យកមកលក់ឲ្យយើង1500វិញអាបងទីហ្នឹងអត់ដឹងយើងវាពិសារអត់ដឹងណាយើងឆែកក្នុង YouTube ឲ្យពិសារអត់ដឹងថាអាណាស្រែអាណាមិនស្រែចាដល់ប្រមាន់យើងពិសារដឹងភ្លាមថាអាណាស្រែអាណាមិនស្រែដូចនេះសុំទោសផងណាប្រិមិត្តដែលមានប្រមាន់ស្រែបងទីស្រែយកមកលក់ឲ្យយើងព្រោះយើងចាំបាច់មែនទែនត្រូវតែ scan ឲ្យល្អបំផុតដើម្បីការពារគេឈ្មោះរបស់អាបីជ្រុងរបស់យើងអាលូមីណាតាចាអាលូមីណាតាអាលូមីនីតអត់ទេខ្ញុំចូលមកសិនអាបីជ្រុងនេះចាអីគេអានឹងហៅអីគេ
អឺហើយពីខាងបងឈ្មោះថាម៉េងឈៀងហូមក៏ថាម៉ាស៊ីនវាស់ PM លោកគ្រូទិញមកគ្រឿងប៉ុន្មានអឺចាំចៃឆៃឲ្យនឹងអ្នកបោះចូលមកគ្រឿងប៉ុន្មានបីអូយផលិតបានដែរមិនថ្លៃទេពួកម៉ាក់មិនថ្លៃមិនដល់$100ដុល្លារទេចាហ្នឹងហើយតែតាក់តងទៅខាងហ្នឹងទៅណាបៃភាសាអង់គ្លេសទៅថាណែស្អីគេអាស្អីអីគេអឺដឹងបៃអឺប៉ាន់អេកអីទេអើយអេមវិសុមែនទេអាហ្នឹងនេះតាអឺអេគ្រីមែនណាឬអីក៏បានណាអាគូកូវាមានភ្លឺណាមានតែចៃតែភ្លឺអាវៃឬអេបាទឬអេគ្រីមែន for BMP យុយប្រាំអីចឹងទៅវាចាញ់ហើយហ្នឹងហើយនៅ Lazada ឬនៅ Alibaba នៅ Amazon ហ្នឹងចាញ់ទាំងអស់មែនហាងកាហ្វេណាចាំមកទៀតមកចាហ្នឹងហើយពីខាងបងប៊ុនឡែងក៏ថាអ្នកកសែតនិងប្រជាជនចិនដែលរហ័សនាមឲ្យសម្ដេចតេជោថាបរិដាបញ្ចាស់បញ្ច្រាស់ទឹះបរោះសង្ហាដើរបញ្ច្រាស់ទិញយូរហើយអានឹងចេញយូរហើយបរោះសង្ហាដើរបញ្ច្រាស់ទិញបញ្ច្រាស់ទិញអានឹងឲ្យតែសាងវិរៈបរោះរបស់ពីពួកមែនតើណាស្ថានភាពសាងវិរៈបរោះដែលចៃអ៊ីនបំផុតឲ្យពេញចិត្តឲ្យវាគឺវាពេញបេះដូងតែម្ដងណាចានិយាយមែនតើណាពូម៉ាគណៈបព្វជិជនទាំងឡាយដែលអ៊ីនជាមួយនឹងសម្ដេចមកយូរហើយសម្រាប់ចៃអេអត់អ៊ីនដោយអស់លោកទេចាពីព្រោះចៃនៅអាមេរិកចៃនៅថៃមកជីវិតរបស់ចៃមានតែរឿងអសោយពីសម្ដេចយុរ៉ុនតៃហ៊ុនសែនចាព្រោះមានដោយសារកាលីពូអាស្អីគេនឹងចៃអាស្អីគេនឹងហើយយើងក៏វាយូយូទៅវាយូយូទៅវាតោដោយអូតូមេតិកលីវាតោដោយអត្តនុម័តវាតោដោយអីចាវាតោដោយអូតូអូតូហ្មងវាអូតូហ្មងវាខ្ជិលគិតហ្មងឡូដល់បដិសាសតែខ្លួនឯងជាខ្មែរនេះណាវាអញ្ចឹងណាចាយល់ទេយល់ដែលយើងចាញ់ប្រៀបអាប្រូប៉ាកាន់ដារបស់បរទេសដែលវាយកពីអាស្អីគេនឹងទៅពួកអាបរទេសចង់ដឹងរឿងស្មែទៅសំភីអាស្អីគេនឹងអាស្អីគេនឹងមកបថយដល់ចៃស្អប់វាខាងរអឹងវាខ្លាំងគឺដោយសារវាបំផ្លាញស្រុកខ្មែរមកជាង20ឆ្នាំតែស្រុកខ្មែរយើងកំពុងដើរលឿនហួយអាស្អីគេនឹងវាបំផ្លាញអាពួកបរទេសនឹងក៏វាជឿតែអាស្អីគេនឹងវាអត់ជឿខៀវកញ្ញារទេវាជឿតែអាស្អីគេនឹងនេះគឺវានិយាយទៅវាឈឺចាប់ដែលនិយាយរឿងអស់ហ្នឹងឲ្យដឹងណាដល់ចៃខឹងខ្លាំងក្តៅក្រហាយខ្លាំងដល់ចៃមកស្រុកខ្មែរបានដឹងថាវាមិនមែនអញ្ចឹងការប៉ັດវាយ៉ាងម៉េចវាយ៉ាងម៉េចចាមកដល់ចុងក្រោយនេះគឺអីមិញយើងនិយាយពីចំណុចអីមិញនិយាយពីអឺមិញជីនិយាយបោះមកអីគេអឺតើតើបរោះសង្ហាដាក់បញ្ច្រាស់ទៅនឹងដាក់បញ្ច្រាស់ព្រីដល់តាបេអ៊ីនខ្លាំងវាអ៊ីនខ្លាំងទាំងថានេះគឺជាលើកទី1ដែលពិភពលោកទទួលស្គាល់នៅថៃនៅថៃកូនស្រីចៃដែលផលលក់អាសបូរដូនតាเนี่ยឈ្មោះនុកប្រដាប្រៀបនាងឈ្មោះនុកគាត់ថាអូយសប្បាយចិត្តណាស់ដើរទៅណាក៏មានតាគេសរសើរមហាសេនាបតីដេជោហ៊ុនសែនតោដានាក៏លឺទៅវាសប្បាយអត់ដូចកាលមុនវាខុសគ្នាដាច់ហ្មងចានឹងថៃដែលយើងដឹងតែយើងដឹងជ្រៅតែពិភពលោកក៏ដូចគ្នាចិនជាពិសេសតែអារម្មណ៍ទៅវាវិរៈបរោះពិតប្រកបមែនតើស្ថានភាពសាងវិរៈបរោះបតាអានេះវាមិនមែនថាស្ថានភាពវាកើតឡើងដោយអត់តាំងចិត្តទេគឺការដែលចង់ជួយជីវិតបនុស្សនឹងបេះដូងពិតប្រកបរបស់មេដឹកនាំរបស់យើងបងប្អូនទៅតែមានមោទនភាពកន្លែងនេះដូចនេះដល់សាណាពើងទួងទៅ I am Cambodiaចាអរគុណសូមមួយទៀតមកសិពើខ្លីនេះពីខាងប្រិមិត្តរបស់យើងគាត់ខមមិនគាត់ថាខ្ជិលទៅប៉ណានណាលោកគ្រូសុកចិត្តទៅនៅប៉ ABC វិញមានសេរីភាពគាត់ថាចេះមានសេរីភាពជាងយ៉ាងច្រើនរត់ចោលស្រុកយ៉ាចាមួយចាប់ដៃចំនួនគេមកអាពួកម៉ាអឺបងឯងថាមួយចាអត់មានខូវីដេអូនអត់លោកគ្រូលេងដៃសិនអានោះតែ2នឹងផ្សេងអេលោកគ្រូអានេះអ្នកមើលមកកណោអញ្ចឹងលោក7600នាក់មានម៉ាយខ្ញុំមានអីដែរអញ្ចឹងអារឿងផ្សេងវាផ្សេងចាអើមកមួយទៀតនេះប្រែបែរអូចាអានខមមួយទៀតពីខាងបងហើយសម្រាប់ទៅមួយទៀតឯងគ្រូពីខាងបងប្រាក់ក្តីឯងដែលគាត់ថា2020ជាយុគសម័យកម្ពុជាគេឆ្លងវីរុស COVID-19 ច្រើនប្រទេសតែប្រទេសយើងមិនឆ្លងប្រជាជនយើងគួរតែចាប់យកឱកាសមួយនេះសាធុព្រះជាម្ចាស់សូមជួយមែនតើចាជួយចាមើលដូចអ្នកសុខធម៌ប្រមែកងស៊ីមើលអាចាស
សូត្រលឿនលឿនលឿនឡាឡាទូលេតូតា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 លោកទៅធំចាក់មកខ្ញុំចាក់មកញ៉ាំបតាតាអមកលឿនលឿនលឿនអីចាំទីគោហូមតន់ទេអា1 2 3បងបងទាំងអស់គ្នាលើដៃសុភី1 2 3ទៅហើយតែក៏យ៉ាងលោកសង្ឃយើងសត្វការហៅទៅលើលើបងមកធ្វើតែអញ្ចឹងនៅលើដៃបន្តិចដើម្បីឲ្យទ្រូងយើងវាវាធំហើយបានដកដង្ហើមចូលអស់វាយ៉ាងច្រើនខានហើយធ្វើ action ទៅនឹងញាក់ទៅរហូតមួយម៉ោងក្រោយមកបងប្អូននឹងថាវាមានអត្តរិទ្ធចូលទៅក្នុងបេះដូងរបស់យើងប្រតិកម្មនេះគឺជាសិល្បៈក្នុងការការពារមេរោគកូវីដ-19អរគុណចាកូនច្រើនដល់ពីកម្មវិធីសំពេសម្រាប់ប្រិយមិត្តសាស្ត្រអាចចូលទៅមើលការសັບសមាធិខាងទី B បានគឺនៅក្នុងเพจអាចារ្យ A ដែលយើងដាក់នៅលើគេហ្មងប្រិយមិត្តសាស្ត្រ1ម៉ោងជាងចាំ1ម៉ោងជាងនិយាយទៅ1ម៉ោង59វិអញ្ចឹងអ្នកដែលគាត់ចង់ចូលទៅមើលអាចចូលទៅមើលនៅក្នុងเพจអាចារ្យ A ដែលយើងមានផុសផងដែរចាពីកម្មវិធីសំពេសម្រាប់សិនសម្រាប់លោកអ្នកដែលគាត់មានព័ត៌មានមិនតឬមកគមីងការជួមការតាក់ទងមកបានលេខទូរស័ព្ទ02 060 23 10 10ហើយសម្រាប់លោកអ្នកដែលគាត់ចង់បាននៅផលិតផល ABC មកមុខណាមួយជាពិសេសតដល់កោសសាប់សាសលាដែលល្អសម្រាប់សុខភាពកូនកូនរបស់លោកអ្នកចាយើងមានសេវាកម្មនឹងជួយដល់ផ្ទះដូចគ្នាអូអឹមចាតេតងតកានលេខ call center 072 300 072 300 300ឬមួយក៏លោកអ្នកតេតងមកលេខសេពើ087 83 23 23 087 83 83 23 23ពីកម្មវិធីយើងសំពេសម្រាប់មួយផ្លែសិនតិចតិចជួបគ្នាជាបន្តធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹករ៉ៃធម្មជាតិអូសេឡាជាកម្រិតទ្រាប់នៃទឹករ៉ៃធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាទាន់សម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluent Confluent ជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជំរើសគ្រប់ម៉ូដប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1មកសង្កត់ដល់កូហ្វ្រាំងបេបេជាជំរើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 7221ថែមដល់ថ្មីមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភេមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈព្រាវធ្មេញឈាមតាមបញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំក្លិនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិ012 81 66 71 070 85 50 80សួស្តីមានទាំងអគ្នាចាសវត្តីค่ะសវត្តីทุกคนที่ดูคลิปนี้นะคะวันนี้นะคะหนูก็จะมารีวิวสบู่ดนตาตัวนี้เลยสบู่ดนตาตัวนี้เป็นตัวที่หนูใช้ทุกวันเช้าแล้วก็เย็นนะคะมีสรรพคุณนะคะช่วยกำจัดแบคทีเรียที่มีออกไปแล้วก็เก็บแบคทีเรียที่ดีไว้กับตัวเราด้วยอีกทั้งใช้สบู่ให้ปลอดภัยไร้สารเคมีอย่าลืมใช้สบู่ดอนตา ABC นะคะធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដោយទារកនិងកុមារតូចៗទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយ